នៅបណ្ដាថ្ងៃនេះបរិយាកាសដ៏ឱឡារិកសប្បាយរីករាយត្រៀមបំរុងទទួលបញ្ចូលឆ្នាំថ្មីកំពុងប្រព្រឹត្តទៅនៅគ្រប់ទីភូមិឋានកន្លែងដែលមានមីមីងខ្មែររស់នៅកកគ្រួសារទាំងឡាយកំពុងតែរៀបចំបោសសម្អាតតុបតែងផ្ទះសម្បែងជ្រះស្អាតវត្តអារាមក៏បានតុបតែងទេសភាពដ៏ស្រស់បំព្រងនៅគ្រប់ទីកន្លែងក៏មានអារម្មណ៍រំភើបរីករាយស្វាគមន៍ឆ្នាំថ្មីផងដែរការកក់សម្គាល់របស់អ្នកយកព័ត៌មាននៅខេត្តត្រាវិញ បរិយាកាសដ៏អ៊ូអរនៃបុណ្យចូលឆ្នាំថ្មីបានសាយភាយទៅដល់គ្រប់ច្រកល្ហកនិងគ្រប់ផ្ទះរបស់មីមីខ្មែរมันពិបាកក្នុងការឃើញរូបភាពមីមីរៀបចំសម្អាតផ្ទះសម្បែងនិងតុបតែងអាសនៈដូនតាជាពិសេសរដូវស្រូវឆ្នាំនេះនៅឃុំហ្វឿងឋានស្រុកកាំងឡោមទទួលបានទិន្នផលខ្ពស់ម្ល៉េះហើយភាពសប្បាយរីករាយបានគុណឡើងទ្វេដងសម្រាប់មីមីនៅទីនេះដូច្នេះហើយគ្រួសារលោកថាច់ច័ន្ទតារាត្រេកអរនិងដាំផ្កាបន្ថែមជាច្រើនទៀតបួងសួងសុំសេចក្តីសុខសេចក្តីចម្រើននិងសំណាងល្អក្នុងឆ្នាំថ្មី បានក៏មានការរៀបចំដែរយើងជួនកាលទៅឃើញបុប្ផាល្អល្អអីនឹងសុទ្ធតែចាក់ទឹកអីខំប្រឹងហ្នឹងគឺត្រៀមបំរុងនឹងចូលឆ្នាំហើយជាពិសេសគឺរសៀលហ្នឹងគឺយើងបានចេញមកឃើញមានដូចជាបុប្ផាលម្អអីខ្លះដូចធ្វើឲ្យចិត្តអារម្មណ៍យើងនោះវាក៏សេមណាណា បុណ្យចូលឆ្នាំថ្មីប្រព្រឹត្តឡើងនៅពាក់កណ្ដាលខែមេសាជាដំណាក់កាលផ្លាស់ប្ដូររវាងរដូវប្រាំងនិងវស្សាតាមប្រតិទិនខ្មែរឆ្នាំនេះក៏ជាឆ្នាំអាសាញ់រូបភាពសត្វពស់ជារូបតំណាក់នៃឆ្នាំបានប្រសងច្នៃប្រឌិតយ៉ាងផ្ចិតផ្ចង់បង្ហាញពីការយល់ដឹងយ៉ាងជ្រាលជ្រៅអំពីវប្បធម៌ជនជាតិ ឲ្យទៅដល់បានប្រពៃណីឈ្មោះថាបានចូលឆ្នាំថ្មីផ្សារបញ្ចប់ជាមួយនឹងចិនជាតិខ្មែររបស់ផងយើងជាងវត្តនីមួយៗហ្នឹងគឺបានចាត់តាំងឡើងនៅការរៀបចំនៅទីកន្លែងជាច្រើនក្នុងនោះមានដូចជាកន្លែងបូជនីយដ្ឋានទុកសម្រាប់ធ្វើជាទីសក្ការៈបូជាដោយពុទ្ធបរិស័ទដូចជាទីភូមិវប្បធម៌ទុកសម្រាប់បញ្ចេញបង្ហាញនៅវត្ថុបុរាណក៏ដូចជារបស់របរបុរាណដែលចាស់ទុំខ្មែរយើងពីដើមក៏ធ្លាប់ប្រើប្រាស់យើងយកមកដើម្បីនឹងបង្ហាញទៅដល់កូនចៅថ្ងៃក្រោយ មានវត្តអារាមជាច្រើនបានព្រះសង្ឃរចនានិងតុបតែងដោយផ្ទាល់ទាំងអស់មានទឹកចិត្តតែមួយឆ្ពោះទៅអំណរបុណ្យចូលឆ្នាំថ្មីដោយមានការរៀបចំយ៉ាងម៉ត់ចត់និងស្មារតីរីករាយជាការពិតណាស់បុណ្យចូលឆ្នាំថ្មីឆ្នាំនេះនឹងប្រព្រឹត្តទៅក្នុងបរិយាកាសដ៏ឱឡារិកកក់ក្ដៅនិងសប្បាយរីករាយនៅគ្រប់ទីភូមិឋាននៃខេត្តត្រាវិញ។